សៀវភៅដ៏ល្បីរន្ទឺមួយរបស់អ្នកនិពន្ធជនជាតិអាល្លឺម៉ង់គឺលោក Norman Orlov ដែលកោះកកាយឡើងនៅកំណត់ហេតុវិជ្ជាបណ្ឌិតតខ្លួនរបស់មេដឹកនាំផ្ដាច់ការអាល្លឺម៉ង់លោក Adolf Hitler ក្នុងចំណោមប្រភពឯកសារដីដីទៀតបានលាតត្រដាងអំពីរឿងរ៉ាវលម្អិតនៃការប្រព្រឹត្តគ្រឿងញៀនរបស់កងទ័ពអាល្លឺម៉ង់កាលពីសង្គ្រាមលោកលើកទី2ជាក់ស្ដែងមិនមែនតែអាល្លឺម៉ង់ទេដែលប្រព្រឹត្តតាមជំនួយកម្លាំងតែសូម្បីតែកងទ័ពជប៉ុនអាមេរិកនិងចក្រភពអង់គ្លេសក៏សុទ្ធតែប្រព្រឹត្តដូចគ្នាគឺប្រភេទថ្នាំមេតាមវីតាមីនក្នុងអំឡុងសម័យសង្គ្រាមលោកលើកទី2ប៉ុន្តែអាល្លឺម៉ង់ជាអ្នកប្រព្រឹត្តយ៉ាងផុសផុលជាងគេនិងមុនគេតែម្ដងនៅលើសមរភូមិជាពិសេសនៅដំណាក់កាលនៃការចាប់ដាំសង្គ្រាមតាមពិតទៅពួកណាស៊ីអាល្លឺម៉ង់ឈលលើគោលការណ៍ប្រឆាំងនឹងថ្នាំញៀនទេដោយការប្រព្រឹត្តថ្នាំញៀនក្នុងសង្គមត្រូវបានចាត់ទុកថាជាសញ្ញានៃភាពកំសោយរបស់បុគ្គលនិងជាការធ្លាក់ដណ្ដាបនៃប្រទេសជាតិក្រោយចាញ់សង្គ្រាមលោកលើកទី1ក៏ប៉ុន្តែថ្នាំមេតាមវីតាមីនបានទទួលការលើកលែងជាពិសេសខណៈថ្នាំញៀនដទៃទៀតត្រូវបានហាមឃាត់មេតាមវីតាមីនទទួលការកោតសរសើរនិងលើកកម្ពស់ជាថ្នាំដ៏អស្ចារ្យមួយនៅពេលដែលវាបង្ហាញខ្លួននៅលើទីផ្សារនៅចុងទសវត្សរ៍ឆ្នាំ1930ព្រោះវាត្រូវតាមមនោគមវិជ្ជារបស់ពួកណាស៊ីដែលចង់បានតែបុគ្គលខ្លាំងខ្លាំងទាំងផ្នែកស្មារតីនិងរូបរាងកាយថ្នាំមេតាមវីតាមីននៅអាល្លឺម៉ង់បានលេចឡើងនៅពេលគីមីវិទូអាល្លឺម៉ង់ម្នាក់គឺលោក Friedrich Hauschild បានធ្វើការពិសោធន៍ដើម្បីផលិតថ្នាំដែលស្រដៀងទៅនឹងថ្នាំអំហ្វេតាមីនឈ្មោះ Benzitrin Benzitrin ជាថ្នាំរបស់អាមេរិកដែលត្រូវបានប្រើប្រាស់ជាផលិតផលជំនួយកម្លាំងក្នុងព្រឹត្តិការណ៍អូឡាំពិកនៅទីក្រុងបេកឡាំងឆ្នាំ1936លោក Hauschild ក៏សម្ដែងបានថ្នាំមេតាមវីតាមីនឡើងមកនៅមួយឆ្នាំក្រោយមកនៅពេលធ្វើការឲ្យក្រុមហ៊ុនផលិតឱសថ Chemlo Work ដែលមានមូលដ្ឋាននៅទីក្រុងបេកឡាំងក្រុមហ៊ុននេះបានចាប់ដើមលក់ថ្នាំមេតាមវីតាមីនក្នុងទម្រង់ជាគ្រាប់ហៅថា Pervitin នៅឆ្នាំ1938ហើយត្រូវបានប្រើប្រាស់យ៉ាងខ្លាំងក្នុងរយៈពេលត្រឹមតែប្រមាណខែប៉ុណ្ណោះក្រោយមកវិជ្ជាបណ្ឌិតយោធាម្នាក់របស់អាល្លឺម៉ង់គឺលោក Otto Rank បានយកថ្នាំ Pervitin ទៅពិសោធន៍ទៅលើមនុស្សជាច្រើនអ្នកហើយបានរកឃើញថាថ្នាំញៀននេះមានអត្ថប្រយោជន៍ជាខ្លាំងនៅលើសមរភូមិព្រោះវាជំនួយបំបត្តិភាពនឿយហត់ឃ្លាននិងងងុយដេកហើយពង្រឹងស្មារតីដែលល្អចាស់សម្រាប់កងទ័ពដែលត្រូវការការប្រយុទ្ធប្រាប់ថ្ងៃរອບជប់ដែលមិនចាំបាច់ត្រូវការឈប់សម្រាកយកកម្លាំងឡើយការឈានពានរបស់អាល្លឺម៉ង់ទៅលើប៉ូឡូញនៅខែកញ្ញាឆ្នាំ1939គឺជាការធ្វើតេស្តជាក់ស្ដែងលើកដំបូងនៃគុណសម្បត្តិរបស់ថ្នាំ Pervitin នៅលើសមរភូមិហើយតែមួយខែក្រោយមកអាល្លឺម៉ង់ក៏ទទួលបានជោគជ័យក្នុងការឈានពានលើអ្នកជិតខាងភាគកណ្ដាលមួយនេះការឈានពាននេះទៀតសោតបាននាំមកនៅសង្គ្រាមក្នុងទម្រង់ថ្មីមួយឈ្មោះថាសង្គ្រាមផ្លេកបន្ទោលរបស់អាល្លឺម៉ង់សង្គ្រាមផ្លេកបន្ទោលនេះសង្កត់ធ្ងន់ជាពិសេសទៅលើល្បឿនគឺដូចទៅនឹងកំពីនៅក្នុងតម្រាពិជ័យសង្គ្រាមសុនជឺដែលថាល្បឿនគឺជាយុទ្ធសាស្ត្រសំខាន់បំផុតនៅក្នុងសង្គ្រាមហើយប្រសិនបើគ្មានថ្នាំពើវីទីនទេក៏សង្គ្រាមផ្លេកបន្ទោលនេះមិនអាចប្រព្រឹត្តទៅដោយប្រសិទ្ធភាពនោះដែរប្រការនេះធ្វើឲ្យអ្នកវិទ្យាសាស្ត្រសន្និដ្ឋានថាមានថ្នាំពើវីទីនទើបអាចមានសង្គ្រាមផ្លេកបន្ទោលរបស់អាល្លឺម៉ង់នៅចន្លោះខែមេសានិងខែកក្កដាឆ្នាំ1940កងទ័ពអាល្លឺម៉ង់ប្រើប្រាស់ថ្នាំពើវីទីនសរុបអស់ច្រើនជាង35លានគ្រាប់យុទ្ធសាស្ត្រសង្គ្រាមផ្លេកបន្ទោលរបស់អាល្លឺម៉ង់ពឹងផ្អែកជាពិសេសទៅលើល្បឿនតាមរយៈការទន្ទ្រានឈានពានទៅមុខឥតឈប់ឈរដោយការប្រើប្រាស់កងរថក្រោះនិងកងថ្មជើងទាំងយប់ទាំងថ្ងៃនៅខែមេសាឆ្នាំ1940តាមរយៈយុទ្ធសាស្ត្រសង្គ្រាមផ្ទៃបន្ទោអាល្លឺម៉ង់បានចូលគ្រប់គ្រងដាណឺម៉ាកនិងណ័រវេសមួយខែក្រោយមកកងទ័ពអាល្លឺម៉ង់បានបន្តឈ្មោះទៅហូឡង់បែលសិកនិងចុងក្រោយគេគឺបារាំងដែលជាមហាអំណាចដ៏ធំមួយតែត្រូវបានអាល្លឺម៉ង់វាយលុកបានក្នុងពេលតែប្រមាណសប្តាហ៍តែប៉ុណ្ណោះគួរជម្រាបថានៅចំពោះមុខក្តីបារម្ភកាន់តែខ្លាំងឡើងអំពីលទ្ធភាពនៃការញៀនងងុលនិងប៉ះពាល់អវិជ្ជមាននៃការប្រព្រឹត្តហួសកម្រិតយោធាអាល្លឺម៉ង់ក៏ចាប់ផ្ដើមបន្ថយការចែកថ្នាំពើវីទីននៅចុងឆ្នាំ1940ហើយការប្រព្រឹត្តវាបានថយចុះយ៉ាងគំហុកនៅឆ្នាំ1941និងឆ្នាំ1942ទោះជាបែបនេះក្តីវានៅតែមានការប្រព្រឹត្តនៅក្នុងជួរកងទ័ពអាល្លឺម៉ង់នាសម័យសង្គ្រាមលោកលើកទី2ដដែល